នៅសងខាងឯសងខាងសិត enemy អូដល់ទី2គ្រឿងនៃដល់ទី2ដល់គឺខឡានវ៉ាលេមកជើងកូទីតាមបានអូយបាទទីបាទមកអត់កូនរបស់ខ្លួន ម៉ោង12ឯនេះយើងត្រៀមខ្លួនចេញទៅមើលបាល់ទាត់ Final World Cup 2026 12នាក់ឯនេះទៅឯនេះ ចេះជីកង់បីមួយគ្នាកើតទៅពេលខុសគ្នាដាច់បង មួយប៉ូទុយហ្គាល់មួយអាសង់ទីន ប៉ូទុយហ្គាល់ធ្លាក់ថ្ងៃនេះស្ពឺណាអឺ អេស្ប៉ាញ អេស្ប៉ាញ World Cup ឆ្នាំនេះរៀង high soul តិចហើយ គេមើលមកវត្តបតុមខ្ញុំមើលកុងផលបង បាយស្លាយតាក់តាក់ចឹងងាប់ហើយกูเวลา chứ phở phải sang tôm bách thật chắc là tiên này យើងចប់តង់ទី1ហើយ អឺអត់បានពាក់អាវអេស្ប៉ាញដែរតែឲ្យតែគុំនៅទល់នឹងមេស៊ីយកមក នៅសងខាងឯសងខាងសិត enemy ដាក់គោដៅសើស៊ីគេហើយដល់ពេលចប់មកតង់សើຕົកបានអើយ ចាំជុំនេះតង់ទី2ចុំយ៉ាង MC នៅនេះ MC នៅនេះអឺអេស្ប៉ាញសត មានការសម្បែងតែយូរបានឆាប់យកបានតែត្រង់នេះបានហើយគូជួយហើយគូជួយសោសេមបានពីម៉ាទីណេសល្អមែនទែនបាទមួយជើងនេះបាទសុទ្ធទៅហើយបាទខាងរងកូហងអេស្ប៉ាញគូចូលអេស្ប៉ាញនេះបាទណែបងប្អូនមើលណែជាបន្តិចសុទ្ធមួយជើងស្ដាំត្រង់នេះចាច់បានម៉ាទីណេស ម៉ាទីណេនេះក៏គាត់ត្រៀមខ្លួនរួចហើយបាទដឹកដល់គេសុទ្ធដែរមកដល់គេសុទ្ធដែរសុំមែនបាទសុំមែនបាទឥឡូវនេះក៏បាទវិញសុំល្អណាស់យ៉ាងសមអបាទស្ដាយមែនទេបាទត្រង់នេះគាត់តលេអស់យ៉ាងសមតែគាត់ មកតលេជួយកណ្ដាលវិញ គាត់គិតថាអត់ទៅតបាន បាទ បាទ គឺទៅបានដល់ចូលហ្មង ហើយចង់ចង់ខ្សែបាទអី បាទដែលជួយខ្លួនទៅ បាទផ្ទះស្មាមួយអូមែនណាអូន អូន ឥឡូវក៏ជួយមកដល់វិញបាទលេងអូអេស្ប៉ាញជាយើងគ្រប់គ្រងបានច្រើនបាទយ៉ាងតើឥឡូវយ៉ាងល្អមែនទេស្លាប់ខាងស្ដាំនៅទី80ឥឡូវកាត់ជុំខាងក្នុងត្រង់នេះទៅជាមួយនឹងខ្សែការពាររបស់សង្ទីនបានដល់ជ្រុងសាច់ថ្មីបាទលេងបាកូ ក្រុមខាងមេស៊ីឡើងចាស់ចាស់មានអាសំហាងហ្វេន បាទ ចាស់ហើយ យើងយើងទស្សនាបាល់ corner របស់ក្រុមអេស្ប៉ាញបាទលេអេសូលេអេសូក៏អត់ឃើញលេងបាទព្រោះឯងដូចជាអត់មានកន្លែងលេងតែម្ដងបាទខាងក្រុមអេស្ប៉ាញអើជាសារសំទីនៅលើការចូលក្នុងត្រីតែមួយមកសេឡនពីអាចារ្យទីសាយថ្មីអូឥឡូវនេះអរគុណតាមដងខាងក្រុមបាល់ទាត់បាទអេស្ប៉ាញ មកចូលមែន អស់ហើយមកទៀត មកទីនេះស្អត់ណា បាទខាងក្រុមបាទទីមកមិនមិនលើកលេងរៀងឈប់ដៃបន្តិចបាទកីឡាករស៊ូទេ ពីរគ្រាប់ ឲ្យកាត់មួយ អត់ទេបាទជឿឲ្យកែទេបាទដល់ទេ បាទពីរគ្រាប់បង បាទរត់ទៅបំបាទម៉ាត់ទៅបាទតែបង ពីទីមកចុះក្រោយ បាទនេះបាទពិការដែរក្រុមកីឡាករឡាពត មកទីនេះមួយ អូ ដណ្ដើម អនណាស់បាទតែ បាទមកទីនេះគាត់សូវបានល្អមែនទែន ឲ្យចូលឯណា បាទឥឡូវនេះលេងសាច់ធីបាទនេះលេងចិនណាបាទលេងចិនរបស់អេស្ប៉ាញសិនអូរ៉ាម៉ូសបាទកីឡាករធូយ៉ូបាទហ្សាវីបាទនេះអេនរេអ៊ីណេស្តា អូខ្ញុំអត់ដែរដល់ថ្នាក់ហ្នឹងទេមួយគេខ្លះ អពេលគាត់ថែមគ្រប់នៅក្នុងតង់ទី2 ដល់អត់ហ៊ានផឹកបញ្ញាសុខចិត្តផឹកទឹកសិន គាត់អត់សូវបានគ្នាប្រហែលដែរលើកនេះបាទ ហ្វេនអាហ្សង់ទីនតែអត់ដូចអាហ្សង់ទីនទេនេះហ្វេនអេស្ប៉ាញអេស្ប៉ាញុល អឺហ្វេនអាសង់ទីនហើយនៅបាសេឡូណា អាសង់ទីនមកស៊ីលើមកទៅទីទីទីគោលតាមការពលិយាការមករបស់អេស្ប៉ាញឆាបានខាងក្នុងអាសង់ទីនលែបន្តិចមកលើមកទៅអត់ទេអាយ៉ាកុំមកកាត់មកទៅនេះហើយអូយសូមហើយយើងប៉ាសបានមកយកមកប្រមាថអេស្ប៉ាញ អូយបាទតនេះការបាទកាត់ពីរដងកាត់ពីរដងកាត់ដងអូយបាទតនេះមើលមកទៀតបាទមកឡាកប៉ៅភូស៊ីអូបាទនេះមកសាយបានហើយបាទខាងរងសំពីចុងឡងទី2អូយបាទមកទៅមកមកក៏បាទឆ្លៀតមកវិញណែណែណែមើលមកទៀតណាបាទមើលមកទៀតបាទអេនហ្សូក៏គាត់បាទយកត្រង់នេះអូយបាទ អូអូ shit ត្រង់នេះបាទគឺបាទសម្រាប់ទៅលោកយ៉ាងការចោបាទសម្រាប់ទៅលោកយ៉ាងការចោឡើងឡើង700បាទ360ដឺក្រេបាទ7ឡើងធ្វើឡើងណាបងប្អូនគេបាទឡើងជុំដែរបាទវាជាការក្រហមហើយបាទការលើពីដងបាទអេនហ្សូ រសជាតិអាណាដែរ បាទត្រង់នេះឆ្លេឆ្លាហើយបាទយ៉ាងម៉េចហើយបាទបងប្អូនប្រិយមិត្តបាទអាសងទីន មានអារម្មណ៍យ៉ាងណាបងប្អូនដែលទស្សនាតាម Sport Bar បងប្អូនដែលទស្សនានៅតែក្រហមបងប្អូនទស្សនានៅបន្ទប់ប្រជុំផ្សេងៗទៀតយ៉ាងម៉េចទៅហើយបងប្អូនសង្ទីនមើលឆ្លើយមកទៅមើលបាទទៅរឿងគេណាបាទ ឆ្លើយ បាទនេះគឺថាដូចជាមិនដូចជាអត់តន់សម្រាប់ការក្រហមមិនការអីតែមិនញ៉ាំលោកយ៉ាងណាបកការក្រហមវិញហើយបាទ ឲ្យហើយបាទឲ្យហើយហើយតែលោកកីឡាករហ្សូនៅឈរក្នុងទីតម្លៃទេបាទបាទក៏តន់អស់ចិត្តបាទព្រោះកាក់ក្រហមទៅវាបាច់ព្រាត់ដល់បងប្អូននេះមកចុងម៉ោងណាបាទចុងម៉ោងអូបាទកាក់ក្រហមមកទៅលើកីឡាករ Enzo Fernandez កំពុងតែល្អបាទនៅក្នុងព្រឹត្តិការណ៍ Euro ព្រឹត្តិការណ៍ World Cup នេះផង ដល់ពេលចុះលេ ការ ងនេះ លើពីដងបានកាក់ក្រហមបីចេញពីកម្ពុជា នេះគឺចង់ក្រោយ អូចឹងអត់អី យើង ហើយចឹងយំហ្នឹងអូខេ បាទចង់មកហើយបាទបានទៅលើឡើងទៅនិយាយជាមួយមេស៊ី កងមកស្ដាយ អាយ៉ាយ៉ាយ៉ាសុំលើកគេខ្ញុំនិយាយគេដែរបាទ ក្រុមឈ្នះដែរមួយក្រុមចាញ់ស្ដាយ យ៉ាងទុកមាត់ថាចោលថាមកទៅឡើងនិយាយទុកមាត់បាទខែមកនេះគុណ2នេះបាទចូល3នាទីហើយ bây giờ đã មក cầm ជើងនេះចង់មកចូលជើងចោលឡើងនេះមកអូបាទចូលមកតនចូលមកតនបាទលើទៅមកពីមកជើងបថាពលចង់ការប្រកួតក្រុមនេះគ្លៀចោលខ្សែការពារមកក្រុមឡាឡងវិញលោកកញ្ញាដល់សម្រាប់ជើងក្រុមកញ្ចាបញ្ចប់ការប្រកួតនេះជាប្រយោជន៍ក្រុមទាំងពីរគឺទទួលបានលទ្ធផល0-0រងចាំវគ្គ15នាទីពីរដងជាមិន បាទហើយមកគឺឡងទីបានស្ទើរជើងទេបើលើកមកខ្ញុំមកខ្លួនណាតែស្បល់វាចូលមិនថាពីបងប្អូនអេស្ប៉ាញបានហើយ ទៅលើក្រុមមកប្រឡាសងទីនៅវគ្គ15នាទី2ដងចូលដល់ទី2ព្រាមនៅវគ្គ15នាទី2ដងគឺ បាទមកអត់ចូលរបស់ខ្លួនរបស់ខ្លួនបាទអត់ទីរបស់បងស្ប៉ាសាសនទីបានហើយ សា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  តាំងពីដើមមកអត់មានមកសុខផងមកចឹងនេះអេស្ប៉ាញដាក់មកគ្រាប់ទៀតទៅយ៉ាងណាបាទទៅយ៉ាងណាបាទមកវាបាទចាំមើលបន្តទៅទៀតបាទពលសល់រយៈពេល10នាទីជាងទៀតក្នុងការដែរបាទឱកាសក្នុងការតាស្រារបស់សន្តិបាទនេះបងប្អូនមើលបាទតែមកដល់វ៉ាលេមកជួយជួយប៉ាំងភ្លឹកចូលទីដាក់នៅតែមកពីហ្វារ៉ាន់ទៅដែរអូមកខ្សែការពារ3 4នាក់បើអត់ចិត្តទេមកតែអត់តស៊ីមកល្អមែនទេមកពីនីកូវីលៀមគឺក៏តែមកជួយជួយចូលទីដាក់នៅតែសូមហូវិញមកហ្វ្រេនេស្ប៉ាញអូយបាទយ៉ាងណាដែរមកគូថ្ងៃនេះខ្ញុំជួយបានមកគេហៅថាគូទីរបស់កន្លែងគាត់អត់ corner អូយបាទប៉ុន្តែបាទអោទាំងកីឡាដ្ឋាននៅមែនបាយអោទាំងនៅរតែក្រហមអោទាំងនៅបាទស្ពតបាអោទាំងជុំវិញពិភពលោកអោទាំងនៅកន្លែងជួបជុំផ្សេងៗទៀតដែរ ខ្លាចជាម្ចាស់ជើងឯកពានរង្វាន់បាល់ទាត់ពិភពលោកឆ្នាំ2021 FIFA World Cup នៅក្នុងឆ្នាំ2021នេះតែម្ដង អូចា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  ជាម្នាក់របស់ដែលជួបចូលនៅក្នុងការប្រកួតនេះគឺកីឡាករពាក់ស្រារបស់អេស្ប៉ាញគឺកីឡាករ Ferran Torres កីឡាករ Ferran Torres គឺជាកីឡាករដែលអង្គុយនៅលើកៅអីបម្រុងដូរចូលមកជាមួយនឹងកីឡាករ Mikel Merino បាទដូរចូលមកត្រង់នេះឬក៏សុទ្ធបញ្ចូលទីបាទកាន់ក្រុមបាល់ទាត់អារ៉ង់ទីបងមុខហើយក៏ដូចជាបានបញ្ចប់ យោតបពីមើលបាល់ហើយយើងក៏មកផឹកតែផ្កាប់នៅអូស័យបាទ មេឃហ្នឹងភ្លឺមែនតើនៅក្នុងឡានយើងល្ងិតល្ងិតស្អែកខែមសុំសម្រាកមួយថ្ងៃណាខ្ញុំសុំឡើងម្ដងដោយសារសលេងនេះប្រហែលខែមហ្នឹង បានហើយប្លុកយើងបិទត្រឹមហ្នឹងហើយ បិទអីមើលណោះមើលគេស្ងោមើលចូលផឹក